នេះបានមកថតកន្លែងតំណាំទីតាបងអូនដោយសារតែឃើញតាមលពៅល្អពេកអញ្ចឹងក៏យកទូរស័ព្ទនេះក៏មកថតតិចទៅឥឡូវនេះទៅដល់លពៅនេះដល់លពៅអើយល្អមែនទេអូមើលដើមគេឥឡូវការទៀតប៉ុន្តែការការបានច្រើនណាស់ប៉ុន្តែមិនដឹងថាបានផ្នែកអត់ទេការមករហូតទេការរហូតដល់តែមិនបានផ្នែកអត់ទេការជួនកន្លែងនេះគឺអឺគឺដើមពពាយកន្លែងនេះគឺដើមពពាយហើយមានមាននេះទៀតមានអឺមានដើមម្រះទៀតនេះម្រះដើមម្រះមួយដើមនោះទីឈ្មោះអត់បាច់អស់មានដើមម្រះដើមនេះចេញមកពីចំណុចមកខាងនោះនេះចេញមកពីធខាងនេះនេះហើយអើយនេះជាមានមានផ្លែអូមានផ្លែហើយមានផ្លែមួយ ដូចជាមានផ្លែលើនេះផ្លែមានផ្លែមួយពីរពីរមួយពីរនេះក្តាប់នេះក្តាប់បីមកធ្វើយើងការមកពីមកការអូមែនតើកន្លែងនេះគឺផ្ដំម្ទេសម្ទេសបដើតែអត់មានផ្លែទៀតការមកទៀតហើយបេះអស់ហើយផ្លែមិនសាមុនបេះអស់ហើយបេះអស់ហើយគឺ ទូលបើវានឹងកាប់ផ្សេងទូលបើល្អទៅក៏ទាញទូរស័ព្ទគឺមកថតឲ្យបងប្អូនទស្សនានេះល្អមែនទែនទូលបើនេះគឺល្អមែនទែនឡើយមើលអូយអានេះយើងទុកដាំយកមកស្លមកអីទៅដាំស្បែកនេះកន្លែងដាំដំណាំមកពីមួយមុខចូលមួយមុខអត់ពីមួយមុខចូលមកតែដាំមិនសូវបានផលទេព្រោះអីកន្លែងដីខ្ញុំហ្នឹងគឺកន្លែងផ្ទះខ្ញុំគឺអឺអត់សូវត្រូវថ្ងៃទេត្រូវថ្ងៃដែរទៅទៅទូចឹងណាតាមធម្មតាកន្លែងយើងតាមស្រុកហុយគឺត្រូវថ្ងៃល្អប៉ុន្តែខ្ញុំអត់ចូលទៅថ្ងៃមកតែដែរតែត្រូវទទួលចឹងណាអស់ហើយតែក៏បានអស់ល្មើដល់ឡើងមកទៅហ្នឹងឯងអរគុណបាយបាយនេះអស់ហើយនេះអស់ហើយថ្ងៃមកតំណមកមើលឡើងតំណាំទីទូមួយខ្ញុំដល់មកទៅអស់ហើយបងប្អូនខ្ញុំទៅប៉ុណ្ណឹងឯងអរគុណបាយបាយ។